សន្និបាតបូកសរុបលទ្ធផលការងារឆ្នាំ2018និងលើកទិសដៅឆ្នាំ2019របស់មន្ទីររៀបចំដែនដីនគរូបនីយកម្មសំណង់និងសុរិយោដីខេត្តពោធិ៍សាត់ដែលបានប្រារព្ធធ្វើនៅថ្ងៃទី25ខែមករាឆ្នាំ2019នៅសាលប្រជុំសាលាខេត្តស្ថិតក្រោមអធិបតីភាពអាយ្យដំប៊ិនសម្បត្តិថារតអនុរដ្ឋលេខាធិការតំណាងអាយ្យដំជាសុផារាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគរូបនីយកម្មសំណង់លោកជេងឡៃអភិបាលរងខេត្តតំណាងអាយ្យដំម៉ៅធនិនអភិបាលលេខណៈអភិបាលខេត្តព្រមទាំងអាយ្យដំលោកជំទាវប្រតិភូក្រសួងថ្នាក់ដឹកនាំបណ្ដាមន្ទីរអាជ្ញាធរស្រុកក្រុងឃុំសង្កាត់និងមន្ត្រីក្រមអាវាតមន្ទីរលោកលៀមប៊ុនរឿនប្រធានមន្ទីររៀបចំដែនដីនគរូបនីយកម្មសំណង់និងសុរិយោដីខេត្តពោធិ៍សាត់មានមតិស្វាគមន៍និងជម្រាបជូននៅរបាយការណ៍ថាក្នុងឆ្នាំ2018ការចុះបញ្ជីដីធ្លីមានលក្ខណៈជាប្រព័ន្ធគឺសម្រាប់វោហវែងបានជាង 21,000 ក្បាលដីទិន្នន័យវិនិច្ឆ័យបានជាង 19,000 ក្បាលដីបញ្ចូលទិន្នន័យបានជាង 20,000 ក្បាលដីចុះហត្ថលេខាលើប័ណ្ណបានជាង 16,000 ប័ណ្ណនិងចែកប័ណ្ណកម្មសិទ្ធិដល់ប្រជាពលរដ្ឋបាន 8,000 ប័ណ្ណសំណង់មានការអនុញ្ញាតមាន55គម្រោងស្មើនឹង 29,000 ម៉ែត្រការ៉េនិងសំណង់គ្មានការអនុញ្ញាត76គម្រោងស្មើនឹង 14,000 ម៉ែត្រការ៉េដោះស្រាយវិវាទដីធ្លីថ្នាក់ខេត្ត20ករណីនិងថ្នាក់ស្រុក68ករណីអង្គសន្និបាតបានដាក់ចេញនៅផែនការសកម្មភាពមានចំនួន22ចំណុចក្នុងនោះផ្ដោតសំខាន់ទៅលើកម្មវិធីកំណែតម្រង់ស៊ីជម្រៅស្របតាមយុទ្ធសាស្ត្រចតុកោណរបស់រាជរដ្ឋាភិបាលពន្យារការដោះស្រាយវិវាទដីធ្លីបន្តអនុវត្តកម្មវិធីសម្បទានដីសង្គមកិច្ចសម្រាប់ចែកជូនប្រជាពលរដ្ឋផ្ដល់វិញ្ញាបនបត្រសម្គាល់ម្ចាស់អចលនវត្ថុនិងបន្តពង្រឹងការប្រមូលចំណូលថវិកាជាតិមានប្រសាសន៍នៅក្នុងអង្គសន្និបាតនោះលោកជេងឡៃអភិបាលរងខេត្តតំណាងអាយ្យដំម៉ៅធនិនអភិបាលលេខណៈអភិបាលខេត្តនិងអាយ្យដំប៊ិនសម្បត្តិថារតអនុរដ្ឋលេខាធិការតំណាងអាយ្យដំជាសុផារារដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគរូបនីយកម្មសំណង់និងសុរិយោដីបានថ្លែងថាវិស័យដីធ្លីនិងសំណង់នាពេលនេះកំពុងរីកចម្រើនដូចនេះទំហំការងាររបស់មន្ទីររៀបចំដែនដីដែលជាសេនាធិការឲ្យរដ្ឋបាលខេត្តនិងជាមូលដ្ឋានថ្នាក់ក្រោមជាតិត្រូវមានកាតព្វកិច្ចអនុវត្តនៅរាល់បទបញ្ញត្តិលិខិតបទដ្ឋានបច្ចេកទេសលើការងាររៀបចំដែនដីសំណង់លំនៅឋានអភិរក្សសុរិយោដីភូមិសាស្ត្រនិងការដោះស្រាយវិវាទដីធ្លីដើម្បីធានាតុល្យភាពនិងស្ថិរភាពនៃការអភិវឌ្ឍសេដ្ឋកិច្ចសង្គមសំដៅការពីផលប្រយោជន៍លើកកម្ពស់សុខភាពសង្គមការពារសម្បត្តិជាតិលោកនិងអាយ្យដំបានលើកឡើងទៀតថាមន្ត្រីទាំងអស់ត្រូវគោរពនិងអនុវត្តឲ្យបានខ្ជាប់ខ្ជួននិងមឹងម៉ាត់តាមអភិក្រមរបស់សម្ដេចតេជោធ្វើឲ្យបានធ្វើឲ្យលឿនធ្វើឲ្យមានដំណាភាពនិងឆ្លុះកញ្ចក់មួយទឹកដុសក្អែលនិងព្យាបាលនិងថែមមួយទៀតគឺវះកាត់ជាមួយគ្នានេះត្រូវទៀមទាននៅការសាមគ្គីផ្ទៃក្នុងល្អមានភាពច្បាស់លាស់ត្រឹមត្រូវក្នុងគោលដៅពង្រឹងអភិបាលកិច្ចល្អប្រសិទ្ធភាពគុណភាពក្នុងការផ្តល់សេវាសាធារណៈជូនប្រជាពលរដ្ឋដោះស្រាយវិវាទកាត់បន្ថយទំនាស់និងបំពេញការងារទៅតាមវិជ្ជាជីវៈគោរពច្បាប់និងគោលការណ៍របស់ក្រសួងនិងអាជ្ញាធរដែនដីដើម្បីរួមចំណែកអនុវត្តកម្មវិធីកំណែតម្រង់លើការងារដីធ្លីឲ្យមានតម្លាភាពនិងប្រសិទ្ធភាពខ្ពស់បន្ទាប់មកគណៈអធិបតីបានបំពាក់មេដាយការងារជូនមន្ត្រីរាជការក្រមអាវាតមន្ទីរក្នុងនោះមេដាយមនីសារភ័ណ្ឌថ្នាក់មហាសេនា1រូបថ្នាក់អសរិទ្ធ7រូបមេដាយមាស2រូបមេដាយប្រាក់4រូបនិងមេដាយសំរិទ្ធ28រូបនាពេលនោះផងដែរ។